សួរថាឧស្សាហ៍ក៏ឧស្សាហ៍ល្អឯងក៏ល្អឯងម៉ោង2ម៉ោង3ទៀតភ្លឺហើយកត់អវ៉ាន់រួចរាល់បាញ់ទឹកចក្រានដោះអញ្ចាំងដោះកតិចកណក់កបោនៅតាមអញ្ចាំងនៅតាមខ្លាញ់ឯដែលជាប់នៅអញ្ចឹងទៅអីម៉ោង3ម៉ោង2តឯងហើយសួរថាអ្នកណាមិនចង់បានអ្នកណាមិនស្រឡាញ់អ្នកណាមិនចង់បានសួរនេះចំណេះជំនាញក៏មានទេពកោសលក៏មានប៉ិនប្រសពក៏ប៉ិនប្រសពស្អាតក៏ស្អាតឆ្លាតក៏ឆ្លាតសង្ហាក៏សង្ហាល្អឯងក៏ល្អឯងឧស្សាហ៍ក៏ឧស្សាហ៍និយាយថាការងារវិញបាច់និយាយទេចប់មកមិនតាន់ទេងាននឹង order អវ៉ាន់ខត់អវ៉ាន់រៀបចំអញ្ចឹងដោះអញ្ចឹងដោះចក្រានដោះក្លុកកលៀតគៀតកោះបើថាបាញ់តែទឹកឲ្យទៅផ្ទះវាមិនយូរទេណាថាកលេទៅឃើញអញ្ចឹងចេះជាប់ប្រទេសបតាចេះមានខ្លាញ់អីស្អិតជាប់ចេះដោះសម្អាតចក្រានអញ្ចឹងជើងចក្រានខាងក្រោមកលុកកលៀតគៀតកោះគេទៅផ្ទះដេកផ្ទះម្ដងអ្នកលក់កាទៀវវាងើធ្វើកាទៀវទៀតហើយខ្ញុំអត់តាន់ចេញផុតពីចក្រានផងម៉ោង3លើហើយហើយម៉ោង3ម៉ោង4ហើយខ្ញុំនៅតែវល់ចក្រានជុំអញ្ចឹងមកគេថាកើតមកជាស្រីវល់ចក្រានជុំតែខ្ញុំមិនមែនស្រីទេខ្ញុំប្រុសទេខ្ញុំប្រុសទេអញ្ចឹងខ្ញុំត្រូវតែវល់ចក្រានឲ្យជុំក្លុកកលៀតគៀតកោះកន្លែងណាប្រឡាក់កន្លែងណាជាប់បាក់តេរីកន្លែងណាជាប់ខ្លាញ់ជាប់អីច្រើនដោះកតិកតិហើយដោះបដាបាញ់បដាតែឯងហ្នឹងហើយកដាយប់ត្រូវធ្វើក៏ធ្វើមកអត់ចាំបាច់ទៅខៀងខងឬក៏ដល់ចាំតែស្អែកឬមិនស្អែកទេព្រោះតែធ្វើត្រូវឆ្លៀតពេលធ្វើគឺធ្វើមកព្រោះកណកកបោកតិកតិធ្វើមហូបពីព្រឹកដល់យប់នឹងសបោណាកាក់ខ្លាញ់កអីកតិកតិជាប់ពេញតែចក្រានហើយណាមួយផ្ទះបាយរបស់ខ្ញុំធ្វើការហ្នឹងបើតែផ្ទះបាយចាស់មែនចាំងសង្កសីមែនតែបើសាមិនបោះសម្អាតមិនជូតសម្អាតមិនជួយថែរក្សាទ្រព្យសម្បត្តិរបស់ហាងទេប៉ុណ្ណេះគ្មានដឹងជាទៅយ៉ាងណាទេដឹងជាជាងមើលលេងមុខលេងឃើញហើយកុំតែបានឧស្សាហ៍ផងព្យាយាមផងតនេះតិចតួចអីដោះចង្ក្រានដោះខាងក្រោមដោះការ៉ូជូតការ៉ូដោះបើអត់ដោះទេមិនបានចេះទេចូលមកគឺគ្មានអារម្មណ៍ធ្វើការទេត្រឡប់ខ្ញុំបើអត់ស្អាតគឺខ្ញុំគ្មានអារម្មណ៍ធ្វើការទេអញ្ចឹងតនេះហើយសុចិត្តគេទៅផ្ទះទៅសុចិត្តធ្វើតែឯងបាញ់តែឯងបាញ់ទឹកតែឯងបាញ់តតែស្អាតបាញ់តតែសបាញ់តតែស្អាតដោះរួចរាល់បោះប្រមូលសារ៉ាមអីរួចរាល់ដាក់សាប៊ូដល់អីដោះចាំងដោះខាងក្រោមដោះកលៀតគៀតកោះឲ្យថាតនេមិនតាន់ទេរៀងស្ងាត់ភ្ញៀវអីម៉ោងម៉ោងអញ្ចឹងចក្រានបិទម៉ោង2សល់ម៉ោងច្រើនម៉ោង1អីអស់ភ្ញៀវអីអញ្ចឹងតនេនឹងធ្វើអីនឹងតែកតិចកទីអស់ហើយកលុកកលៀតគៀតកោះបាញ់ខ្ទេចបាញ់ខ្ទីហើយគ្មានឲ្យសល់ទេបងប្អូនដឹងសួរថាអ្នកណាមិនចង់បានបើឡែងក៏ឡែងដល់ថ្នាក់នឹងឧស្សាហ៍ក៏ឧស្សាហ៍ថ្នាក់នឹងសុភាពក៏សុភាពឆ្លាតក៏ឆ្លាតឧស្សាហ៍ក៏ឧស្សាហ៍នៅតែសរសើរខ្លួនឯងទៀត100លើ10 10លើ10បងប្អូនអរគុណច្រើនវីដេអូថ្ងៃនេះក៏មានតែប៉ុណ្្នឹងឯងមានតែចេញមករៀងអួតអួតតិចហើយរៀងអួតអួតពងអួតអួតខ្លួនឯងតិចហើយតែឧស្សាហ៍មែនគ្រាន់អ្នកតាមដាន Top Fan ហ្នឹងក៏ឃើញដែរដើម្បីនៅផ្ទះក៏បរិស្ថានជុំវិញផ្ទះក៏ត្រូវតែស្អាតដល់កន្លែងធ្វើការហើយក៏នៅតែស្អាតនៅតែឧស្សាហ៍នៅតែព្យាយាមនៅតែប្រឹងប្រែងនៅតែកលេចក្លូគីតកោះណាមើលថាមិនសំណំទៅអីគឺលុកលៀងខ្ទេចអស់ហើយគ្មាននៅទេកន្លែងបុកបាវខ្ទេចអស់ហើយលុកលៀងខ្ទេចខ្ទីអស់អញ្ចឹងចោលញ៉ៃគ្មានឲ្យនៅទេកណោខ្លាញ់តិចតួចអីព្រោះពេលខ្លះបរិស្ថានអត់ស្អាតហើយធ្វើមកក៏មិនសប្បាយចិត្តដែរអញ្ចឹងអីស្អាតមិនសូវជាមានខ្លាញ់មានអីជាប់ក៏មានអារម្មណ៍ធ្វើការស្រស់ស្រាយតែម្ដងបងប្អូនចំណែកងាកទៅមើលត្រីមើលតងវិញបើថាទឹករៀងល្អនឹងអីដោះដូរខ្ទេចខ្ទីព្រោះត្រីតងទៅបាត់តែគ្នាជាចំណីអាហាររបស់មនុស្សវិញតែត្រូវតែស្អាតអញ្ចឹងការងារមានប៉ុណ្្នឹងឯងអរគុណជំរាបលាជួបគ្នានៅវីដេអូបន្ទាប់។